ជាតិទូលបានផ្្លងរឹងសូមជម្រាបសួរប្រិយមិត្តទូលទូអនឡាញធានាជាទីគោរពរាប់អានព័ត៌មានពេលព្រឹកបានមកដល់ហើយដែលមានលោកកតុងជំនួសនៃព័ត៌មានជានិច្ចកាលគឺលោកកតុងគឺសម្របសម្រួលនៅព័ត៌មានពេលល្ងាចទេបាទឥឡូវជាមួយខ្ញុំនេះគឺលោកកតុងបានមកចូលរួមជាមួយខ្ញុំតែលោកនឹងនាំព័ត៌មានខ្លះៗមកចំនួនដែលជុំវិញប្រទេសនៅក្នុងប្រទេសកម្ពុជាយើង ព័រមីនលំអិតមុននឹងចូលព័រមីនលំអិតសូមអរគុណដល់ TKM Govery ដែលជាផលិតផលសម្អាងនាំចូលពីប្រទេសកូរ៉េ100%មានលេខការពារកម្ដៅថ្ងៃមានហ្វមរាងមុខច្រើនក្លិនច្រើនជម្រើសប្រើបានទាំងបរោះនិងនារីនិងមានផលិតផលជាច្រើនមុខទៀតសូមទំនាក់ទំនងលេខទូរស័ព្ទសម្រាប់បោះដុំលក់រាយ លេខ09720608208ពីរយម្ភៃប្រាំពីរចែកចាយម្ភៃប្រាំខេត្តក្រុងដោយមិនគិតសេវាអរគុណផងដែរដល់គម្រោងដីឡូលំនៅឋានវណ្ណេសវណ្ណភូមិដែលស្ថិតនៅក្នុងខណ្ឌកំពូលរាជធានីភ្នំពេញទល់មុខផ្សារបៃចានចូលតាមផ្លូវក្រវ៉ាត់ក្រុងល្បឿនលឿនលេខ42ដែលជាតំបន់កំពុងអភិវឌ្ឍមានរោងចក្រសហគ្រាសនិងជាទីប្រជុំជន ទីនោះគឺមានប្រព័ន្ធទឹកប្រព័ន្ធភ្លើងលូគ្រប់គ្រាន់អតិថិជនអាចទទួលបានប្លង់រឹង 100% ដោយមានលោកយុទ្ធរាជនីជាម្ចាស់គម្រោងហើយសក្តានុពលរបស់គម្រោង វណ្ណេសវណ្ណភូមិទទួលរាក់ទាក់អតិថិជនគ្រប់ម៉ោងពេលធ្វើការបច្ឆោងទឹកដោះគោស្រស់ 100% ដែលជាផលិតផលរបស់ប្រទេសថៃគុណប្រយោជន៍នៃបច្ឆោងមានដូចជា ជំនួយផ្នែកឲ្យភ្លឺថ្លាជួយការចងចាំបានល្អជួយឆ្អឹងឲ្យរឹងមាំនិងលូតកម្ពស់ជួយទប់ស្កាត់មិនឲ្យមានជំងឺមកបៀតបៀននំពងទាម៉ាក់ហេរ៉ូជាផលិតផលរបស់ប្រទេសម៉ាឡេស៊ីមានប្រមួយរសជាតិញ៉ាំទៅមានរសជាតិឈ្ងុយឆ្ងាញ់ញ៉ាំហើយចង់ញ៉ាំទៀតបាទព័ត៌មានជាដំបូងគឺព័ត៌មានជំនងជើងថាមានជន មានជនខលខូចបន្លំខ្លួនជាមន្ត្រីកម្មកងត្រូលដើរទាលុយថ្លៃពិនិត្យនិងចុះបញ្ជីទីតាំងអាជីវកម្មនានាព័ត៌មានលម្អិតសូមលោកកតុងរាយការណ៍បាទថ្មីៗនេះគឺលេចលឺនៅព័ត៌មានដែលមានជនខលខូចបន្លំខ្លួនជាមន្ត្រីកម្មកងត្រូលតែម្ដងអស់លោកស្រីប្រិមិត្តបាទគឺមានគ្នា 3-4 អ្នកអញ្ចឹងទៅចុះទៅតាមទីតាអាជីវកម្មផ្សេងៗដែលមានតាំងពីអាជីវកម្មលក់ដូរគ្រឿងសំណង់បាទលក់ដូរសម្ភារៈអេឡិចត្រូនិកបាទសម្ភារៈអគ្គិសនីឬក៏គេហៅថាតាមភោជនីយដ្ឋានដែលបម្រើនៅសេវាលក់ម្ហូបអាហារបាទសណ្ឋាគារបាទផ្ទះសំណាក់ជាដើមបាទអញ្ចឹងរាល់ទីតាអាជីវកម្មទាំងអស់នោះត្រូវបានជន់ដែលបានបន្លំ ខ្លួនធ្វើជាមន្ត្រីកម្មគ្រប់គ្រងនោះចុះទៅបាទគោះលុយតែម្រងលោកកញ្ញុបាទអរលោកលោកស្រីទៅគោះលុយពីទីតាអាជីវកម្មទាំងអស់នោះថាខ្លួនមកពីខាងផ្នែកកម្មគ្រប់គ្រងផ្នែកពិនិត្យបាទចុះទួតពិនិត្យទីតាំងហើយនឹងពិនិត្យលើឯកសារមានការចុះបញ្ជីឬមួយក៏មានលិខិតស្នាមបើកអាជីវកម្មដែរឬអត់បាទវាទៅជាអញ្ចឹងបាទដល់អញ្ចឹងទៅគឺ ប្រជាពលរដ្ឋដែលជាបើកអាជីវកម្មជាម្ចាស់អាជីវកម្មទាំងអស់ហ្នឹងណាគាត់មានការសង្ស័យថាយេដូចជាបង់រួចរាល់អស់ហើយបាទអាចចុះបញ្ជីក៏ចុះរួចអស់ហើយមិនក៏មកពីណាពីណីមកទាលុយជាថ្នូរនឹងការដែលថាសន្យាថាឲ្យបើបានសម្រួលទៅណាបើសម្រួលបើបានសម្រួលទៅមិនបាច់ ខ្ញុំនឹងមិនបាច់ចុះទៅពិនិត្យអីអញ្ញឹកញាប់ឬក៏ទៀតទេឬថាសក្តានុពលយើងទេក៏ឬក៏ឲ្យគាត់ពិនិត្យទៅបិទទ្វារក្រឹបហើយបើដឹងអញ្ចឹងនេះកាលថាបិទគោះយកលុយបាទរបស់ជនខិលខូចហើយជនខិលខូចទាំងអស់នោះនិយាយពីថាពូកែស្លៀកពាក់ជិះសិតឡានទៅតំងបាទមើលទៅមន្ត្រីដែលថាជីវកលុយមកចាស់ជីវកម្មអីក៏គាត់មើលឃើញគឺថាជំរាបសួរទួរាក់ទាក់ទឹកសិតទឹកតែហើយលោកប្រយោបាទទៅទួរាក់ទាក់ ហើយដល់ចូលឡើងទៅគឺថាខ្សឹបខ្សៀវស្រួលថាបើសិនជាមិនទាន់បានចុះបញ្ជីអីចឹងទៅក៏ខាងរដ្ឋការអីចឹងណាបាទខាងក្រមគាត់នឹងអ្នករដ្ឋការជួយស្រួលការចុះបញ្ជីឬក៏អាថ្លៃនេះពិនិត្យមើលគុណភាពពិនិត្យមើលផលិតផលទាំងអស់ហ្នឹងឯងមិនចាំបាច់ពិនិត្យអីទេសក្តានុពលយើងសក្តានុពលអីលោកគេយល់ណាបាទបាទបន្តិចបន្តួចអីចឹងទៅស្រោមសបុតចុះលិចចិចលិចកើតចឹងទៅ អញ្ចឹងដល់ពេលមានអញ្ចឹងកើតឡើងទៅតាមតែសេចក្តីរាយការណ៍របស់ជីវករមួយចំនួនពាណិជ្ជករមួយចំនួនទៅធ្វើឲ្យក្រសួងពាណិជ្ជកម្មនឹង
បាទទទួលស្គាល់បាទទទួលស្គាល់ថាមានករណីនេះកើតឡើងអញ្ចឹងទេក៏បានអំពាវនាវបាទចេញសេចក្តីអំពាវនាវមួយទៅដល់ម្ចាស់ជីវកម្មក្រុមហ៊ុនសហគ្រាសសិប្បករពាណិជ្ជករអាជីវករទូទាំងប្រទេសតែម្ដងឲ្យប្រយ័ត្នពីព្រោះថាសារថាបច្ចុប្បន្នពិតជាមានជនខិលខូចបន្លំជាមន្ត្រីកម្មគ្រប់គ្រងដល់ទីលុយគេមែនបាទបាទអញ្ចឹងតាមសេចក្តីជូននឹងរបស់ក្រសួងពាណិជ្ជកម្មកាលពីបាទថ្ងៃទី3មិនសមមិញលោកគេអាយុបាទសមមិញជាបាទនឹងហើយសមមិញត្មងក្តៅក្តៅហ្នឹងគឺថាអគ្គនាយកឋានកម្មគ្រប់គ្រងបាទគឺថាបានកំពុងអនុវត្តទូនីតិពិនិត្យតំណែងសេវាក្នុងក្របខ័ណ្ឌទទួលខុសត្រូវខ្ពស់និងសហការជាមួយនឹងស្ថាប័នពាក់ព័ន្ធដើម្បីទប់ស្កាត់បាទក្របការក្លែងបន្លំពាណិជ្ជកម្មធានាគុណភាពសុខភាពអនុលោមតាមសម្បកាណាអនុលោមភាពនៃផលិតផលតំណែងសេវានឹងការពីសិទ្ធផលប្រយោជន៍របស់អ្នកប្រើប្រាស់ដែរបាទអញ្ចឹងគឺថាក្រសួងពាណិជ្ជកម្មបានពាវនាវឲ្យម្ចាស់ក្រុមហ៊ុនសហគ្រាសពាណិជ្ជករសិប្បករជីវករទាំងអស់នឹងប្រុងប្រយ័ត្នកុំឲ្យចាញ់បោកគេអស់លុយអត់ប្រយោជន៍បាទណាសູ້សោកគេអញ្ចឹងទៅណាអញ្ចឹងរាល់ប្រតិបត្តិការរបស់មន្ត្រីជំនាញរបស់អគ្គនាយកឋានកម្មគ្រប់គ្រងគឺមានសម្លៀកបំពាក់ជាឯកសណ្ឋានការងារផ្លូវការណែដោយមានទាំងស្លាកឈ្មោះលេខសម្គាល់ខ្លួននិងមានលិខិតបញ្ជាបេសកកម្មត្រឹមត្រូវច្បាស់លាស់ដើម្បីបង្ហាញជូនទៅដល់ពាណិជ្ជករសិប្បករហើយនិងម្ចាស់អាជីវកម្មសហគ្រាសផ្សេងៗផងដែរបាទអញ្ចឹងសូមឲ្យបងប្អូនដែលជាម្ចាស់ក្រុមហ៊ុនបាទអាជីវករអីផ្សេងៗហ្នឹងគឺថាត្រូវពិនិត្យមើលនៅពេលដែលមានមន្ត្រីចុះទៅពិនិត្យបែបនេះចុះទៅសួរនាំបែបនេះគឺថាមើលឈ្មោះគាត់មានស្លាកមានសញ្ញាត្រឹមត្រូវមានឯកសណ្ឋានត្រឹមត្រូវបាទបាទដូចអាប៉ូលីសសាក់3មួយគេយកបាទបោះស្បែកប៉ូលីសបោះស្បែកវាអីអាសាក់3មួយឆ្លោមធំដល់តាគៀបក្មេងយុវជនតាមផ្លូវគោះយកលុយយកទូរស័ព្ទគ្នាថាគ្នាជក់គ្រឿងញៀនបាទហើយដល់ពេលចុងក្រោយទៅប៉ះចំអាយុវជនម្នាក់ដែលគាត់ត្រឹមត្រូវបាទគាត់អត់មានទេនៅតែចោតគាត់ថាហើយជក់គ្រឿងញៀនហើយមានស្អីហើយដល់សម្រួលមកបាច់ទៅដល់ប៉ុសគម្រាមអានោះអត់មានទេត្រូវសម្រួលមកខ្ញុំមានអ្នកជក់គ្រឿងញៀនណាបាទឥឡូវគម្រាមយកទៅប៉ុសវាថាឥឡូវយកទៅប៉ុសទៅប៉ុសបងអស់គ្នាលោកព្រលីថាបាទតែឡើងសម្រួលឯនឹងអត់សម្រួលទេពេលត្រូវសម្រួលបាទមានកោបាទអញ្ចឹងអានោះហៅគ្នាមកហៅមិត្តភ័ក្តិវាមកពឹបហៅកសែតមកជាប់ងាក់អាសាបីដងគេយូរសាបីខ្លាញ់ខ្លាយខ្លាញ់ខ្លាយបកស្បែកអានឹងចេញម្ដងបាទអញ្ចឹងហើយបានថាអាប្រឡំខ្លួនតាំងខ្លួនជាសមត្ថកិច្ចតាំងខ្លួនជាអ្នកជំនាញអីនេះបាទបងប្អូនអរលោកលោកស្រីប្រិមិត្តកំចាញ់បោកពួកវាអានេះជាសិល្បៈថ្មីរបស់វាដែលវាចេញទៅរលួយដោយប្រើឯកសណ្ឋានបន្លំជាមួយសមត្ថកិច្ចថ្មងបាទហើយកុំថាចាញ់បោកពួកហ្នឹងដោយសារបើយើងជាមាសសុទ្ធទេណាបើយើងមិនមាសសុទ្ធហើយចាញ់បោក10ដងក៏រឿងបោះហែងទៅជួនកាលវាលក់មែនវាជក់មែនដល់វាភ័យស្លន់ស្លោវាទៅណាកុំឲ្យពួកវានេះកុំឲ្យពួកវាបានចិត្តប៉ុន្តែយើងនិយាយនេះចំពោះបុគ្គលដែលមាសសុទ្ធទេបាទយើងដោយឡែកជុំវិញរឿងហ្នឹងមានរឿងពាក់ព័ន្ធផ្សេងផ្សេងទៀតខ្ញុំអត់ចង់និយាយទេបាទជុំវិញរឿងអីខូចបាទបលិសខ្លះហ្នឹងនៅមូលដ្ឋានជាមួយគ្នាបើស្អប់គេស្អប់ឯងចេះតែប៉ាតណាប៉ាតនៃអានតែខ្លួនឯងជាមន្ត្រីបលិសអានខ្លួនឯងហ្នឹងនៅមូលដ្ឋានមានអំណាចធំជាងគេបែរទៅចោតប្រកាន់គេជាអ្នកជក់គ្រឿងញៀនជាអ្នកសង្វឹងស្រាដើរវាយគេវាយឯងដើរទៅប្តឹងគេប្តឹងឯងអាហ្នឹងអាបលិសថោកទៀតអាបុគ្គលថោកទៀតតែម្ដងណាចូលលុយមួយនោះបាទលោកគេយកបាទអាបលិសមួយនៅខាងបឹងសាឡាងនោះអើអូអាទីអាហ្នឹងវាចេញអាជាប់ខ្នោបាទជាប់ខ្នោឥឡូវវាចេញវិញក៏ស្ថិតនៅក្រោមការត្រួតពិនិត្យដែរមិនឲ្យអ្នកឯងទៅណាទេចេញក្រៅស្រុកទេប៉ុន្តែវាចាក់សោផ្ទះហើយវាចាក់សោផ្ទះអស់ហើយអញ្ចឹងសូមឲ្យអស់លោកមន្ត្រីទាំងអស់ជ្រាបឲ្យដឹងថារឿងហ្នឹងវាអញ្ចឹងបាទវាយុត្តិធម៌មិនយុត្តិធម៌សូមឲ្យមន្ត្រីតុលាការបាទមន្ត្រីតុលាការពិចារណាដោយគតិយុត្តណាមួយថ្លឹងថ្លែងឲ្យបានត្រឹមត្រូវឥឡូវលើថាមានកោះហៅភិក្ខុម្ខាងទៀតដើម្បីបំភ្លឺប៉ុន្តែនៅក្នុងលិខិតកោះហៅនឹងហាក់បីដូចជាមានអ្វីមួយដែលចោតប្រកាន់ទៅលើអ្នកសារព័ត៌មាននឹងប៉ុន្តែព័ត៌មានលម្អិតសង្រោមចាំនៅថ្ងៃស្អែកដែលគាត់ចូលបំភ្លឺយ៉ាងណានោះ
មិនអញ្ចឹងទេសូមតែជំនឿតែប៉ុណ្្នឹងទេបាទបាទតកតងទៅនឹងរឿងក្តីក្តាំដែលស្ថិតនៅក្នុងដៃតឡាការអីនេះគឺថាវាមានលក្ខណៈមួយថាមិនប្រកាសប្រជាទេពេលខ្លះត្រឡប់ទលិនបាតដៃទៅជាខ្នងដៃទៅជាបាតដៃអញ្ចឹងទៅបាទហេតុតែប្រជាពលរដ្ឋលោកមិនយល់ដឹងច្បាស់អំពីច្បាប់ណាបាទពីព្រោះច្បាប់អស់លោកពេលខ្លះលោកគេថាច្បាប់នៅតែងាត់ខ្លួនឯងបាទអាខុសទៅថាជាត្រូវទៅដល់ពេលអាត្រូវទៅជាខុសបាទអាគ្នារងរងគ្រោះគេព្រួតវាយតត់ធាក់5 6នាក់អញ្ចឹងទៅចុងក្រោយថាគ្នាគឺជាជនបង្កបញ្ហាទើបបានទៅគេវាយបាទហើយជាច្បាប់ទម្លាប់អ្វីដែលថាបើសិនជាគេជាជនបង្កហើយយើងមកកាត់ក្តីគេដោយអំពើហិង្សាព្រួតគ្នាវាយគេកាត់ទោសគេដោយរបៀបនេះថាច្បាប់នឹងគឺជាច្បាប់ស្អីបាទអញ្ចឹងហេតុអីបានជាពេលខ្លះយើងត្រឡប់ទៅលិនដល់ថ្នាក់ហ្នឹងបាទបើយើងមកត្រឡប់ទៅលិនរបៀបនេះទៅបាទវាធ្វើឲ្យគេអស់ជំនឿនៅក្នុងប្រព័ន្ធតុលាការហ្នឹងឯងប៉ុន្តែគាត់អនុវត្តទៅតាមក្រមសីលធម៌នៃវិជ្ជាជីវៈរបស់ច្បាប់តុលាការប៉ុន្តែច្បាប់ហ្នឹងសុំឲ្យលោកបានថ្លឹងថ្លែងខ្ញុំមិនបន្ទោសលោកទេហើយសំបីជាមន្ត្រីក៏ដោយឥឡូវជាក់ស្ដែងមន្ត្រីមួយប៉ូលីសនៅបឹងស្លាងទៀតវាសួយសួយនៅបឹងស្លាងហ្នឹងអាពួកមន្ត្រីហ្នឹងបាទឥឡូវមន្ត្រីហ្នឹងបាញ់គេចំបាញ់អស់4គ្រាប់បាទចំមួយគ្រាប់វាចៃដន្យមិនទាន់ស្លាប់បាទឥឡូវវាយខ្លោចហើយសង្ឃឹមថាប៉ូលីសហ្នឹងទៅដោះស្រាយអីទៀតយ៉ាងណាទៀតខ្ញុំអត់ដឹងទេបាទខ្ញុំអត់ដឹងខ្ញុំអញ្ចឹងសុំឲ្យយុតិធម៌ត្រូវតែមានចំពោះបុគ្គលដែលស្លូតត្រង់បុគ្គលដែលមានសតបាទអញ្ចឹងដោយឡែកខ្ញុំសនំពបាទនៅថ្ងៃស្អែកនេះតឡាការបានកោះហៅគាត់ហើយខ្ញុំនឹងឈរនៅពីមុខចាំមើលការស៊ើបសួររបស់តឡាការតើមានការខុតខ្លួនចំពោះអ្នកសារព័ត៌មានដែលត្រូវគេបានវាយស្ទើរស្លាប់ធ្វើរស់ឬក៏យ៉ាងណាសង្ឃឹមថាតឡាការជួយរកភាពយុត្តិធម៌ជូនគាត់បាទឥឡូវគាត់ឡើងទៅបំភ្លឺបាទឡើងទៅបំភ្លឺជូនដល់តឡាការដើម្បីឲ្យតឡាការវិនិច្ឆ័យឲ្យមានការថ្លឹងថ្លែងឲ្យបានត្រឹមត្រូវมันអាចខាងនេះធ្ងន់ខាងនេះស្រាលឬក៏ខាងនេះផ្អៀងខាងនេះឡើងទេអត់បានទេបាទអញ្ចឹងអ្វីដែលខ្ញុំចង់និយាយអញ្ចឹងសូមបីសង្គមយើងមានគ្រប់របត់លោកកតុងមានតាំងមុនធ្វើជាមន្ត្រីខ្លែងខ្លាយដើរទៅអញ្ចឹងទៅស៊ើបទៅសួររដ្ឋការច្បាប់ក្រសួងពាណិជ្ជកម្មទៅឆែកខ្លាយខ្លួនជាមន្ត្រីកម្មគនត្រូលអីណាអីនេះហឹកមន្ត្រីកម្មគនត្រូលគឺសម្ដេចលោកបានប្រកាសតែថាឲ្យដកចេញតែលោកកតុងមានបានជ្រាបឯងឲ្យដកកញ្ញុឋានកម្មគនត្រូលក៏វត្តចោលឬមួយយ៉ាងម៉េចបាទបាទលេងឲ្យមានតែមានចូលជាតិចំណុះរបស់បាទកុយរដ្ឋកោខ្ញុំបានចាំដឹងថាខ្ញុំចំណុះរបស់ក្រសួងសេដ្ឋកិច្ចរដ្ឋាភិបាលខ្ញុំចាំដឹងថាសម្ដេចលោកបានប្រកាសឲ្យដកចេញហើយឲ្យចំណុះចូលអីទៀតខ្ញុំបានចាំឯងបាទនេះជារឿងមួយសូមឲ្យអាជីវករទាំងអស់ឲ្យគាត់ចូលបានត្រឹមត្រូវចាក់សោគ្រប់សួរគាត់ខ្ញុំមានអីមានអីហៅទេលហូនបាទទេលហូនហៅប៉ោះមកទេលហូនហៅប៉ោះ24ម៉ោងបើទេមិនកើតទេណោទេទៅទេតែកុំហៅហៅប៉ូលីសប៉ោះនៅបឹងស្លាងណាបាទបាទប៉ូលីសប៉ោះជក់គ្រឿងញៀនណាចូលលោកស្រីបាទប្រិមិត្តជក់គ្រឿងញៀនអូអន្តិតមួយដែលទាញអាការដែលបាញ់គេធ្លុះខ្នងនោះបាទគ្រឿងញៀនបាទគ្រឿងញៀនចាប់ទៅវាយខ្នោះត្រួតពិនិត្យទឹកនោមកគ្រឿងញៀនបាទហើយបើប៉ូលីសអញ្ចឹងឲ្យទៅការពារជាប្រវត្តិមិនអានេះបន្ទោសណាបន្ទោសអញ្ញាធោះការពារជាប្រវត្តិមិនបើប៉ូលីសប៉ោះប៉ូលីសមួយខាងគ្រឿងញៀននេះអានេះជាចំណុចមួយដែលថាហើយចូលមេកោយអស់លោកបាទធ្វើជាមេកោយគេល្ងងខ្វាក់ងឹតអត់ដឹងអីមិនកូនចៅខ្លួនឯងសមត្ថកិច្ចបំរើពជាប្រវត្តិហើយជក់គ្រឿងញៀនយកទៅបំរើជាប្រវត្តិដែរបាទអត់ព្រមដេញក្បាលវាចេញដេញក្បាលវាចោលយកអាមនុស្សត្រឹមត្រូវទៅធ្វើការឬវិធីវាខ្វះណាយបាទនេះវាហួសហេតុពេកយកលោកស្រីបាទចំណុចនេះណាប៉ូលីសទៅប្រក្រាបគ្រឿងញៀនអាប៉ូលីសជក់គ្រឿងញៀនអាប៉ូលីសជួញគ្រឿងញៀនអាប៉ូលីសចែកចាយគ្រឿងញៀនហើយតែឲ្យទៅដោះស្រាយមិនបញ្ហានឹងវានៅតែជាបញ្ហាវារ៉ាំរ៉ៃកំណែតម្រង់ណាដែលយើងធ្វើយើងធ្វើឲ្យច្បាស់លាស់បាទកុំបន្លំបកើធ្វើឲ្យប្រជាពលរដ្ឋទៅចេះតែសោចំអកលោកលើយទេះឌីល
បាទប្រមាថទៅដល់មន្ត្រីរាជការនេះដែលវាប៉ះពាល់ទៅដល់មន្ត្រីរាជការបាទដែលគេត្រឹមត្រូវដែលគេអនុវត្តទួលនីតិការងារវិជ្ជាជីវៈបម្រើប្រជាពលរដ្ឋពិតប្រាកដបាទមន្ត្រីចឹងចឹងអីបាទជក់គ្រឿងញៀនឲ្យទៅកាន់កំភ្លើងដើរការពារប្រជាពលរដ្ឋយ៉ាងម៉េចបាទនេះអានឹងចំណុចនឹង